រថយន្តថ្មីពីរម៉ូដែលរបស់ BYD ចូលទីផ្សារកម្ពុជា Sea Lion 5 EV និង Shark 6 Advance បើកលក់ជាផ្លូវការ BYD Cambodia បានប្រកាសដាក់លក់រថយន្តម៉ូដែលថ្មីពីរម៉ូដែលនៅមជ្ឈមណ្ឌល BYD and Denza Flagship Center របស់ក្រុមហ៊ុន Harmony iCar Cambodia ក្រោមវត្តមានចូលរួមពីប្រព័ន្ធផ្សព្វផ្សាយក្នុងវិស័យរថយន្តដៃគូអាជីវកម្មនិងភ្ញៀវកិត្តិយសជាច្រើនដើម្បីធ្វើជាសាក្សីនៃការសម្ពោធដាក់លក់រថយន្ត BYD Sea Lion 5 EV រថយន្ត SUV អគ្គិសនីសម្រាប់គ្រួសារនិង BYD Shark 6 Advance រថយន្ត Pick-up Plug-in Hybrid ដែលដំឡើងនៅកម្ពុជាជាលើកដំបូងរថយន្តទាំងពីរនេះអាចឆ្លើយតបតាមតម្រូវការប្រើប្រាស់គ្រប់ស្ថានភាពចាប់ពីការធ្វើដំណើរប្រចាំថ្ងៃរបស់គ្រួសារការដឹកជញ្ជូនការងារសំណង់រហូតដល់ការបើកបរ Off-road ដោយផ្អែកលើបច្ចេកវិទ្យាថាមពលថ្មីដែលអភិវឌ្ឍដោយ BYD និងសមត្ថភាពផលិតក្នុងស្រុកនៅរោងចក្រខេត្តព្រះសីហនុរថយន្តទាំងពីរនេះនឹងផ្ដល់ជូននៅជម្រើសធ្វើដំណើរបៃតងដែលមានតម្លៃសមរម្យនិងជំរុញការផ្លាស់ប្ដូរទៅកាន់រថយន្តអគ្គិសនីនៅកម្ពុជាលោក Denny Chan នាយកប្រតិបត្តិផ្នែកលក់រថយន្ត BYD Asia Pacific សាខាកម្ពុជាបានបង្ហាញនៅចំណុចសំខាន់នៃព្រឹត្តិការណ៍នេះគឺជាការប្រកាសតម្លៃផ្លូវការដែលមានភាពប្រកួតប្រជែងខ្ពស់តម្លៃលក់សមរម្យស្របជាមួយសមត្ថភាពនិងបានកំណត់ស្តង់ដារតម្លៃថ្មីដែលគួរឲ្យភ្ញាក់ផ្អើលសម្រាប់ទីផ្សាររថយន្តថាមពលថ្មីនៅកម្ពុជាBYD Sea Lion 5 EV ជារថយន្ត SUV អគ្គិសនីសុទ្ធដែលផ្ដោតលើការធ្វើដំណើររបស់គ្រួសារដោយមានចម្ងាយបើកបរអគ្គិសនីឆ្ងាយនិងតម្លៃត្រឹមតែ$23,800អាមេរិកដែលអនុញ្ញាតឲ្យគ្រួសារកម្ពុជាទូទៅអាចក្លាយជាម្ចាស់រថយន្តអគ្គិសនីបានយ៉ាងងាយស្រួលរថយន្តនេះអាចបើកបរបានរហូតដល់520គីឡូម៉ែត្រក្នុងការសាក់ថ្មពេញម្ដងព្រមទាំងបំពាក់ដោយកាប៊ីនធំទូលាយប្រព័ន្ធកាប៊ីនឆ្លាតវៃទំនើបនិងមានមុខងារសុវត្ថិភាពដ៏ពេញលេញវាក៏មានមុខងារជំនួយចតរថយន្តឆ្លាតវៃដែលជួយឲ្យការចតរថយន្តនៅក្នុងក្រុងកាន់តែងាយស្រួលនិងមានភាពច្បាស់លាស់រថយន្តនេះបានជួយកាត់បន្ថយចំណាយយ៉ាងច្រើនក្នុងការធ្វើដំណើរសម្រាប់គ្រួសារកម្ពុជាចំណែក BYD Shark 6 Advance គឺជារថយន្ត Pick-up Plug-in Hybrid លំដាប់កំពូលដែលត្រូវបានដំឡើងនៅកម្ពុជា CKD រថយន្តនេះបំពាក់ដោយប្រព័ន្ធ DM Super Hybrid របស់ BYD ដែលផ្ដល់នូវថាមពលខ្លាំងកម្លាំងអតិបរមារហូតដល់541 HP និងអាចបង្កើនល្បឿនពី0ទៅ100គីឡូម៉ែត្រក្នុង1ម៉ោងក្នុងរយៈពេលត្រឹម 5.7 វិនាទីវារួមបញ្ចូលទាំងសមត្ថភាពបង្កើនល្បឿនដ៏ល្អឥតខ្ចោះកម្លាំងបើកបរ Off-road ខ្លាំងនិងការប្រើប្រាស់ថាមពលទាបរថយន្តនេះអាចប្រើប្រាស់បានច្រើនមុខងារមិនថាសម្រាប់ដឹកទំនិញអាជីវកម្មការធ្វើដំណើរប្រចាំថ្ងៃឬការបោះជំរំក្រៅផ្ទះរថយន្តនេះមានតម្លៃកាន់តែសមរម្យហើយថ្លៃចំណាយប្រើប្រាស់រយៈពេលវែងទាបជាងរថយន្ត Pick-up ប្រើប្រេងឥន្ធនៈលោកនាយកប្រតិបត្តិបានបង្ហាញយ៉ាងលម្អិតអំពីយុទ្ធសាស្ត្រនិងការបដិញ្ញាចិត្តរបស់ BYD ក្នុងការពង្រឹងវត្តមាននៅទីផ្សារកម្ពុជារយៈពេលវែង BYD ប្រកាន់ខ្ជាប់នៅទស្សនវិជ្ជាបច្ចេកវិទ្យាជាស្នូលនវានុវត្តន៍ជាទុនដោយបានអភិវឌ្ឍបច្ចេកវិទ្យាស្នូលដោយខ្លួនឯងរួមមាន Blade Battery E-Platform DM Super Hybrid និងកាប៊ីនឆ្លាតវៃក្នុងឱកាស TVET Day ឆ្នាំនេះក្រុមហ៊ុន BYD និងក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចុះ MOU ដើម្បីរួមគ្នាបង្កើតកម្មវិធីបណ្ដុះបណ្ដាលជំនាញរថយន្តថាមពលថ្មីនិងរៀបចំការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសជាប្រចាំBYD បានវិនិយោគទឹកប្រាក់ចំនួន$6លានដើម្បីសាងសង់មជ្ឈមណ្ឌលគ្រឿងបន្លាស់ដ៏ធំមួយនៅកម្ពុជាដែលគ្រោងដាក់ឲ្យដំណើរការក្នុងឆ្នាំ2026មជ្ឈមណ្ឌលនេះនឹងមានអត្រាផ្គត់ផ្គង់គ្រឿងបន្លាស់រហូតដល់99%ដោយអាចដឹកជញ្ជូនគ្រឿងបន្លាស់នៅក្នុងរាជធានីភ្នំពេញនិងទៅកាន់បណ្ដាខេត្តបានលឿនដើម្បីជួយដោះស្រាយតម្រូវការជួសជុលនិងថែទាំរថយន្តរបស់អតិថិជនបានយ៉ាងឆាប់រហ័ស